ៃអាយអបែអត់មានគេឲ្យបន្ទុកផងតឡាលេខអាណាវិញបានលេខ1អូអត់លេខ1កាក់ឲ្យអាមកផាន់ចាតាអឺអានេះមួយនេះបែកតាសោះហើយខ្ញុំទៅទៅទៅមកអាយ៉ាលោកចាក់ទេI'm gonna be the one to make you understand.